អូចរានពោញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរទាំងអស់គ្នានេះគឺជាទិដ្ឋភាពនៅព្រៃសហគមន៍ចំបក់ហោះស្រុករវៀងឃុំរមណីខេត្តព្រះវិហារកន្លែងនេះជាតំបន់សហគមន៍ដែលត្រូវបានអភិរក្សថែរក្សាការពារនិងបង្កើតឡើងដោយជនជាតិគ្រួសារបរទេសមួយក្រុមណាជាជនជាតិអូស្ត្រាលីដែលពួកគាត់មានចិត្តអាណិតព្រៃស្រឡាញ់ព្រៃហើយនឹងសម្បត្តិធនធានធម្មជាតិដូចជាសត្វព្រៃជាដើមដែលរងការកាប់បំផ្លាញណារងការវិនាសអន្តរាយខ្ចាត់ខ្ចាយណាធ្វើឲ្យសម្បត្តិធនធានធម្មជាតិទាំងឡាយមានព្រៃឈើសត្វព្រៃជាដើមគឺស្ទើរតែបាត់បង់អស់នៅក្នុងប្រទេសកម្ពុជាដូច្នេះហើយគាត់មានសទ្ធាជ្រះថ្លាក្នុងគ្រួសារគាត់បានបង្កើតណាជាគេហៅថាតំបន់ការពារព្រៃនេះឡើងពោហើយបង្កើតជាសហគមន៍គេហៅថាសម្បកគុំចំបក់ហោះជាកន្លែងទេសចរធម្មជាតិផងជាកន្លែងសម្រាប់រក្សាការពារព្រៃឈើនិងសត្វព្រៃមួយចំនួនផងសត្វព្រៃដែលនៅរស់នៅក្នុងព្រៃនេះក្នុងនោះមានសត្វឆ្លូសច្រើនពោប្រហែលជាជាង20ក្បាលហើយមានសត្វពស់និងមានសត្វបក្សាបក្សីហើយដោយឡែកនៅក្នុងសហគមន៍ចំបក់ហោះនេះក៏មានណាសេវាកម្មបំរើផ្នែកខាងសិល្បៈកំសាន្តផ្សេងៗដែលជាដូចជាជីះតោងហោះជីះតោងលើអាកាសទម្លាក់ខ្លួនលើអាកាសអីចឹងណាជីះពីដើមឈើមួយទៅដើមឈើមួយពោហើយមានផ្ទះឥន្ទ្រីមានផ្ទះអីចឹងទៅផ្ទះឥន្ទ្រីគឺធ្វើលើចង់ឈើណាញាតិញោមហ្នឹងហើយដោយកន្លែងនេះដើមឈើក្រោយអាត្មានេះដើមឈើនេះខ្ពស់អញ្ចឹងគេហៅថាទម្លាក់ខ្លួនក្នុងលំហអាកាសមានន័យថាគេឡើងទៅដល់លើនោះគឺទម្លាក់ខ្លួនចុះមកប៉ុន្តែគេមានប្រព័ន្ធការពារមានខ្សែរត់មានខ្សែអូសខ្សែទាញរបស់គេណាហ្នឹងហើយប៉ុន្តែយើងត្រូវបង់សេវាកម្មម្នាក់ដូចជា10រៀល15ដុល្លារអញ្ចឹងទៅដើម្បីគេយកថវិកាទាំងអស់នេះឯងគឺសម្រាប់បម្រើការឲ្យផលប្រយោជន៍បើកប្រាក់ខែឲ្យបុគ្គលិកឬក៏សម្រាប់ថែរក្សាការពារព្រៃឈើនេះឲ្យគង់វង្សអញ្ញត្តញោមដឹងស្រាប់ហើយថាព្រៃឈើមិនត្រឹមតែជាជំរកសត្វព្រៃជំរកមនុស្សជំរកសត្វជំរករុក្ខទេវតាទេព្រៃឈើក៏នាំមកនៅវិស័យទេសចរណាវិស័យទេសចរហៅថាអេកូទេសចរធម្មជាតិនោះផងដែរហើយក៏រកមកនៅប្រាក់កម្រៃនិងប្រាក់ចំណូលចូលដល់សេដ្ឋកិច្ចគ្រួសារសេដ្ឋកិច្ចសហគមន៍ក៏ដូចជាសេដ្ឋកិច្ចជាតិផងដែរយោមៀតដូច្នេះយើងត្រូវរួមគ្នាថែរក្សាការពារព្រៃឈើឲ្យបានគង់វង្សតរៀងទៅហើយដំណើរទស្សនកិច្ចមកកាន់ទីនេះគឺដើម្បីចូលរួមជំនួបប្រជុំណា
ប្រសង់សកម្មក្នុងការងារសង្គមតាក់ទងនឹងការការពារប្រៃឈើការងារបរិស្ថានផ្សេងផ្សេងណាដែលមានប្រសង់គ្រប់អង្គដែលបានការពារប្រៃឈើសហគមន៍ប្រៃឈើបានគង់វងកន្លងមកនិងប្រសង់សកម្មក្នុងកិច្ចការងារចូលរួមអភិរក្សថែរក្សាការពារប្រៃឈើច្រើនពងអញ្ចឹងគោលបំណងនៃកិច្ចប្រជុំនេះគឺបង្កើតឡើងដើម្បីកិច្ចសហការសាមគ្គីគ្នារវាងក្រុមណាប្រសង់ទូទាំងប្រទេសក៏ដូចជាប្រសង់ទូទៅដើម្បីឲ្យមានការចូលរួមថែរក្សាការពារប្រៃឈើរួមគ្នាពោហើយក៏បានបង្កើតឲ្យមានជាក្រុមគេហៅថាសហគមន៍សង់ដើម្បីបរិស្ថានច្រើនបងហើយសហគមន៍សង់ដើម្បីបរិស្ថាននេះគ្រាន់តែជាក្រុមគ្រាន់តែជាឈ្មោះមួយទេគឺវាមិនមែនជាស្ថាប័នវាមិនមែនជាគេហៅថាអង្គការសមាគមអីទេច្រើនពោគាត់តាជាថាយើងចេះសហការគ្នាចេះជួយគ្នាក្នុងកិច្ចការពារប្រៃឈើរួមគ្នាអញ្ចឹងទៅច្រើនពោអញ្ចឹងក៏បានបង្កើតណាជាក្រុមមួយហៅថាសហគមន៍សង់ដើម្បីបរិស្ថានហើយបរិស្ថានយើងដឹងហើយគឺបរិស្ថានធម្មជាតិបរិស្ថានប្រៃឈើបរិស្ថានភូមិឃុំបរិស្ថានប្រទេសជាតិបរិស្ថានពិភពលោកទាំងអស់នេះគឺយើងរស់នៅត្រូវការពឹងលើបរិស្ថានដ៏ស្រស់បំព្រងបរិស្ថានគេហៅថាបរិសុទ្ធបើសិនជាមានការបំពុលបរិស្ថានមានការបំផ្លាញបរិស្ថានដូច្នេះធ្វើឲ្យប៉ះពាល់ដល់ជីវិតមនុស្សសត្វដែលរស់នៅលើភពផែនដីទាំងមូលដោយសារអីដោយសារយើងបំពុលបរិស្ថានណាដូចជាការកាប់បំផ្លាញព្រៃឈើក៏ជាការបំពុលបរិស្ថានការគេហៅថាចោលសំរាមតពីតពាសគ្មានអនាម័យបន្តបងលាមកបន្តបងណាអវ័យស្មោកគ្រោកអីធ្វើឲ្យកន្លែងរស់នៅភូមិឃុំយើងវាស្មោកគ្រោកអីអានឹងគេហៅថាបំពុលបរិស្ថានដែរធ្វើឲ្យប៉ះពាល់ដល់ជីវិតរស់នៅរបស់យើងទាំងអស់គ្នាច្រើនពោអញ្ចឹងទៅសូមឲ្យញោមញាតទាំងអស់យើងរួមគ្នាថែរក្សាការពារប្រៃឈើណាដើម្បីຕົកជាជំរោកសត្វប្រៃផងຕົកជាជំរោករបស់មនុស្សផងហើយក៏ជាតំបន់មួយដែលយើងអាចទាក់ទាញនៅវិស័យទេសចរណាអេកូទេសចរដ៏ល្អផងដែរហើយក្នុងនោះព្រះសង្ឃចរានពោព្រះសង្ឃយើងគឺត្រូវតែមានភាពសកម្មក្នុងកិច្ចការងារបរិស្ថានកិច្ចការពារប្រៃឈើមូលហេតុអីមូលហេតុគឺដោយសារព្រះពុទ្ធប្រសូតត្រាស់ដឹងបរិនិព្វានញាតិញោមដឹងហើយសត្វតក្រោមដើមឈើចឹងមានន័យថាប្រពុតនឹងឯងជាអ្នកការពារបរិស្ថានធនធានធម្មជាតិបរិស្ថានប្រៃឈើចឹងប្រពុតទៅបូកក្នុងប្រៃត្រាស់ដឹងក៏ក្រំក្នុងប្រៃប្រេណពៀនក៏ក្នុងប្រៃណាញាតិញោមចឹងបានមានពាក្យមួយភាសាបាលីថារញ្ញកតាវិរុកកមូលកតាវិសញ្ញាគារកតាវិនោះគឺព្រះសម្មាសម្ពុទ្ធឲ្យយើងជាភិក្ខុសង្ឃអ្នកបួសក្នុងសាសនានេះជ
ចេះស្រឡាញ់ប្រៃឈើណាចូលទៅជ្រោអាស្រ័យណាទៅដងរកកមូលក្នុងប្រៃឈើហ្នឹងដើម្បីអីដើម្បីចូលរួមការពារថែរក្សាប្រៃឈើហ្នឹងឯងអញ្ចឹងសូមអនុមោទនាញាតិញោមទាំងអស់គ្នាបករណាប្រសងគ្រប់ព្រះអង្គសូមចូលរួមណាទាំងមន្ត្រីសង្ឃសម្ដេចសង្ឃទាំងប្រសងធម្មតាក៏ដោយក៏យើងត្រូវតែចូលរួមក្នុងកិច្ចការងារដាំដើមឈើការពារប្រៃឈើហើយនឹងការពារបរិស្ថានណាឬក៏សម្បត្តិធនធានធម្មជាតិយើងឲ្យនៅគង់វង្សតរៀងទៅច្រើនពរមកវិញរួចវិលមកថតសម្រាប់ឲ្យយើងវិញគឺលោកអទីមើលទៅចង់ដាក់ណាចូលអើហើយបានមកដល់ចាំការសកម្មភាពទីមកទីហានទៅប្រង់លោកយើងបានចាំហើយខ្ញុំយើងវិញបានមិនបាច់ចាំឆ្លងដែរតែណាអញ្ចឹងត្រឡប់ទីនឹងទៅបន្តទៀតលក្ខទី2ហើយចាក់អត់ទៅបើរបាយការអញ្ចឹងធម្មតាពេលដែលយើងធ្វើកិច្ចការងារហើយយើងត្រូវធ្វើរបាយការណ៍សម្រាប់ការងារប្រចាំឆ្នាំរបស់យើងជារួមនឹងព្រោះកន្លងមកលោយភាសាយូរណាមិនប្រកាសទេប៉ុន្តែយើងគិតថាដល់ក្នុងការងាររបស់យើងអត់ប៉ុណ្ណេះមានរបាយការណ៍ពួកគ្នាទេពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងបើសិនជាលោកគុណនៅខាងកំពង់ស្ពឺមានរបាយការណ៍ប្រចាំឆ្នាំរបស់លោកគួយមកខាងលោកគុណខាងអ្នកចុះទៅអ្នកខាង HV ហ្នឹងមានថាមានរបាយការណ៍មួយមកយើងដាក់មួយជុំគ្នាជាជែងថាតើយើងធ្វើសម័យកាលរួមគ្នាដល់របៀបណាអត់អត់មានជំនួយទៅនោះមិនមែនតាវាមិនមែនតែយើងលោកសពទេអាចមានប្រសាទមានយុវជនមានអីចឹងបានយើងប្រាប់ពីអស់នេះវារួមអស់មកទៅហើយទី2យើងប្ររពទិវាបរិស្ថានហើយនឹងប្រៃឈើអាចរកខតិវាហ្នឹងជារៀងរាល់ឆ្នាំកន្លងមកបើយើងវាមានធ្វើរាល់ឆ្នាំហើយអាកម្មវិធីនេះណាប៉ុន្តែគឺមានឈ្មោះផ្សេងផ្សេងណាហើយតែបើសិនជាឈ្មោះអាប្រាក់គុំប្រសងដើម្បីបង្ហាញយើងចង់ចេញហើយយើងប្ររពទៅយកជាក្រុមមកធ្វើទៅធ្វើកម្មវិធីពេញនេះរៀងរាល់ឆ្នាំហើយកម្មវិធីណាចម្លាយទៀតវាធ្វើផ្សេងផ្សេងទៅហើយទី3កម្មវិធីវិបស្សនាកម្មដ្ឋានក្នុងក្រុមប្រមូលក្នុងព្រៃអញ្ចឹងវាចូលនៅក្នុងគេហៅថាសម័យពុទ្ធកាលណាព្រោះសម័យពុទ្ធកាលលោកខ្លួនព្រះអង្គឯងក៏គង់នៅក្នុងព្រៃហើយលោកដឹកនាំគេឲ្យចូលដល់ព្រៃរហូតយើងឃើញដឹកនាំស្ដេចព្រៃសិទ្ធិណាអ្នកមានអ្នកក្រអីនោះឲ្យចូលព្រៃហើយធ្វើឧបាសនាកម្មដ្ឋានហើយនឹងទៅដល់រកមូលអាពីនេះខុសគ្នាគាត់ដែលវាអាចច្បាច់ទៅចូលគ្នាក្នុងនៃពុទ្ធសាសនាតែមួយគឺដូចដល់ហើយកម្មវិធីឧបាសនាកម្មដ្ឋានហើយនឹងទៅដល់រកមូលក្នុងព្រៃនេះហើយទី4អានេះទី3ហើយនេះទី4បែងចែកការងារជាក្រុមការងារជាក្រុមដើម្បីចុះអប់រំសកស្រាយតាមសហគមន៍សង្ឃសហគមន៍បរិស័ទដូចជាចៅអធិការមន្ត្រីសង្ឃឲ្យចូលរួមការងារសង្គមចិត្តក្រុមនៅប្រៃឈើបរិស័ទហើយអីបានយើងដាក់តាមលោកសាស្ត្រវិញបាទចំនួនមកបើមិនមកគឺ
្បីឲ្យធ្វើផែនការយុទ្ធសាស្ត្របានល្អយើងត្រូវបន្តផ្សព្វផ្សាយអំពីគោលដៅពីមុនដល់ពលរដ្ឋសាធារណៈដល់អ្នកចូលរួមបានយុទ្ធគោលដៅការផ្សព្វផ្សាយនិងការគាំទ្រថាវិធីមួយគឺមានកម្មវិធីពីរផ្សេងគ្នាផ្សព្វផ្សាយមួយហើយបានគាំទ្រក្រុមយុវជនហើយជាចូលក្រុមថាបង្កើតជាក្រុមជាសហគមន៍ដែលមានគោលដៅដើម្បីជួយក្នុងការធ្វើការអនុវត្តការយុទ្ធសាស្ត្របំពេញចិត្តគេគឺអាការៈយើងមិនអាចខាងណាបានបច្ចុប្បន្នកន្លែងព្រះអង្គធម្មជាតិទៅមើលកន្លែងព្រះអង្គរុក្ខវ័នដល់ពេលត្រឡប់មកវិញបែរជាលោកអាចនឹងមានគំនិតរៀបចំនៅក្នុងសហគមន៍របស់ព្រះអង្គណាអានឹងក៏ជាផ្នែកមួយនៃសំខាន់ដែរក្នុងការពង្រីកសមាជិករបស់យើងឲ្យគាត់ឲ្យព្រះអង្គទទួលបានច្រើនណាហើយអរគុណមានគួរតាមចំណុចនេះរៀបស្ដែងស្ដែងគ្នាមកតាមតាមជើណាវិធីកម្មវិធីតាមតាមជើវិធីរកខតិវិធីស្អីស្អីនោះគឺជាកម្មវិធីដែលធ្វើការរួមគ្នាបាននៅតាមវត្តអារាមនៅតាមណានៅតាមតំបន់ទីសាធារណៈផ្សេងផ្សេងឬក៏ទៅតាមកន្លែងព្រះអង្គក៏បានទៅតាមកន្លែងព្រះអង្គនេះក៏បានឬក៏យើងតាមនៅតាមសាលារៀនព្រះអង្គថាកម្មនោះឬក៏តំបន់ឯផ្សេងផ្សេងជាព្រឹត្តិការណាជាព្រឹត្តិការប្រចាំឆ្នាំជាព្រឹត្តិការទៅតាមអាឆ្លិនដែររបស់រដ្ឋខាងបាទមានទីវាបាថាយើងអាចធ្វើបានមានទីវាព្រុខតិវាព្រោះនោះតាមគូនឈើអានឹងជាព្រឹត្តិការរួមហើយយើងអាចទៅរួមគ្នាទាំងអស់អង្គបានណាចំណុចមួយទៀតដែលសំខាន់ដែរចូលបាត់ព្រៃអានឹងតាមសហគមន៍មួយមួយណាសហគមន៍សង្ឃមួយមួយណាជាស្កាងងារបែបអេកូរីតាមរង្វាន់មួយមួយទៅគ្នាបាទយើងក៏អាចគ្រប់គ្រងគ្នាទៅវិញទៅមកដែរបើសិនជាទៅបាត់ព្រៃមានឧបសគ្គអីត្រូវឲ្យព្រះអង្គណាជួយមើលតាបានអត្រាក់ហ្នឹងមិនប្រដំជាយកជីកណាជួយគ្នាទៅវិញទៅមកនៅពេលដែលមានការចុះបាត់ព្រៃទៅឬមានអត្រាក់ហ្នឹងយើងអាចជួយគ្នាព្រះអង្គដែរមានវិជ្ជាអញ្ចឹងតាក់ទងជួយផ្សាយវិជ្ជាណាអញ្ចឹងជាការជួយគ្នាមើលចំណុចទី6ឃើញមានឬក៏ព្រៃខាងណាមួយក៏ការដាំដើមឈើអង្គទាំងអស់ដែលបានមករួមនេះពេលទៅវិញអង្គត្រូវយកពិបាលអង្គកំលឹកអង្គដើម្បីទុកពង្រីកបន្ថែមទាញអង្គផ្សេងទៀតដើម្បីលោកមានឆន្ទៈឆ្លាញ់ចូលរួមអញ្ចឹងណាយើងបានមកដឹងទាំងអស់គ្នាយើងទាញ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 ដូចខ្ញុំណាឧទាហរណ៍ខ្ញុំកណានៅខេត្តដល់មិនជិញខ្ញុំកណាទាញអនុពន្ធប្រាប់អនុពន្ធថាព្រះអង្គមើលព្រះអង្គដែលបានចប់ការសិក្សាមើលព្រះអង្គដែលមិនបានរៀនរួញមកឲ្យជួយការពារព្រៃអង្គជួយវត្តគង់ចង្ហាន់មិនជួយពួកព្រៃជាងអនុពន្ធលោកចាត់ចែងមកហើយអង្គដែលបានរៀនលោកជួយមករួញលោកមកនៅជាមួយខ្ញុំណាតែនៅមួយដូចព្រះអង្គដែលមានទឹកតមានអង្គពីរអង្គនៅកន្លែងអង្គទាញក្រៅចូល
ជួលមកឲ្យព្រះអង្គធ្វើឲ្យមូលគឺថាយើងចង់ដាំដើមឈើថាដើមឈើចាប់ពី2000ដើមឡើងទៅ5000ដើមទៅពនិតដំណងរបស់អង្គអូសុំនិមន្តចំណាយពេលវាមកចូលរួមដាំទាំងអស់គ្នាបាននេះដើម្បីឲ្យកម្លាំងគេឃើញកាន់តែអស់ខេតនេះខេតនោះឃើញនោះនេះនោះទៅចូលរួមដាំនេះកលែងយើងកលែងលោកគ្រូនោះខាងខ្ញុំកណាថាដាំ5000ដើមទាំងអស់អង្គត្រូវបានទៅចូលរួមដាំទាំងអស់អញ្ចឹងអាសកម្មភាពដែលព្រះអង្គមានហើយជំនាញរបស់អង្គមានទាំង Facebook ទាំង Page ទាំង YouTube ទាំងអីក៏ដាក់ទៅគុណអាចគេនឹងកាន់កាន់តាចាប់អារម្មណ៍មកកាន់តែខ្លាំងហើយពីវិស័យកម្មវិធីវាសងកាន់តែខ្លាំងឃើញចំណងសាមគ្គីគ្នាកាន់តែខ្លាំងណាឃើញចំណងសាមគ្គីគ្នាកាន់តែខ្លាំងហើយការងារសង្គមយើងចូលកាន់តែស្និទ្ធណាហើយប្រជាជនដែលកើតមានឆន្ទៈដែលកើតគុំរឿងរឿងគឺហ៊ានចូលមកក្នុងការងារព្រៃឈើការងារសិទ្ធិមនុស្សណាអញ្ចឹងគឺហ៊ានគឺហ៊ានចូលអញ្ចឹងបើថាបើយើងធ្វើសកម្មភាពនឹងបានលេខ1ណាយើងធ្វើតែសកម្មភាព6អកម្មភាពធំថាយើងបនខូព្រៃឈើដូចខ្ញុំកណាអធ្វានេះថ្ងៃទី7ខែ2ជាបនខូបនខូនេះចូលទៀមផុតមកព្រឹងអង្គនេះឡងកាលណាមកព្រឹងអង្គនេះតែចូលនោះទៀមផុតមកព្រឹងអង្គនេះពេលចូលរួមសិស្សទៀតផុត500បាតពុទ្ធបរិស័ទប្រសង102អញ្ចឹងសកម្មភាពនេះគឺបើយើងធ្វើទៅហើយគឺព្រះគ្រូលោកទាំងអស់អង្គលោកសង្ឃុំ Facebook របស់លោកពុនមកទៀតផុតក្នុងពេលរបស់លោកទៀតផុតប្រហែលពុនប្រហែលមើលនេះដែលមើលរបស់លោកអញ្ចឹងធ្វើឲ្យយើងវាមានថាយើងខ្លាំងអញ្ចឹងអាគេវាចង់ចូលរួមហ៎ឬក៏ឲ្យមានអុយប្រាប់ផងអញ្ចឹងអាខាងក្រៅនោះវិភាក friend របស់យើងវាមកកាន់តែច្រើនហើយធ្វើឲ្យការងារសង្គមការងារប្រសងពុទ្ធសាសនានេះដើរក្នុងសង្គមនេះវាកាន់តែទលាយណាមានយកអត់ទៅបើយើងទៅវាកាន់តែទលាយហើយវាកាន់តែទលាយហើយលោកដែលកំពុងតែរៀនដើរណាពុណារៀនឈៀននោះឈៀនបានត្រូវឬនេះលោកឈៀនត្រូវហើយលោកថាឈៀនយល់ដឹងលោកថាទុកផងណាទៅឈៀនជាងណាឈៀនជាងណាចុងក្រោយដល់លោកឃើញលោកឈៀនបបត្រូវចឹងលោកកម្លាំងលោកព្រឺព្រឺនេះក្រោយមើលឃើញតាមព្រឹបព្រឹបព្រឹបបានល្អនេះយើងមួយទៅនឹងចំណុចនេះយើងគួរថាចំណុចណាមួយដែលយើងថាយើងមានអស់ហើយគឺគ្រូលន់សវ៉ាន់លោកមានថាណោះហើយគ្រូរត់មានកណ្ដោះហើយខាងខ្ញុំណាអត់ថាមានហើយអញ្ចឹងយើងធ្វើបែបម៉េចគឺចង់បានដូចខ្ញុំណាគឺថាលើកឡើងមួយចំណុចមួយហើយយើងយកសកម្មភាពធំយើងរួមគ្នាទាំងអស់ធ្វើការមួយទាំងអង្គការនោមផ្នែកគ្រប់គ្រងឃើញមិញប៉ះក្បាលអត់ចូលឯនេះអត់មកចូលលំអិចចុះណោះអានេះចាប់អត់ឈ្នីពីរនាក់ដូចចាប់ឈ្នីសំមុខសំមុខឯងចាប់អត់ឈ្នី
គុំបានចំណត់ជើងគ្រប់គាត់អត់ចេះពេញអត់ចាប់គ្នាអត់ទៅអត់បាត់ថ្ងៃក៏បានទៅ